ទស្សនិកជនជាទីគោរពសម្រាប់ព័ត៌មាននៅពេលនេះគឺប៉ែប៉នតែនងតារាសម្ដែងស្រីគឺកញ្ញាមិចអមេរិកាបន្តពីសម្រាប់ព្យាបាលជំងឺ Covid-19 តាំងពីថ្ងៃទី22ខែឧសភាកន្លងទៅនៅពេលនេះផងដែរកញ្ញាមិចអមេរិកាបានបញ្ជាក់ថាខ្លួនបានជាសះស្បើយពីជំងឺ Covid-19 ហើយដោយក្រមគ្រូពេទ្យអនុញ្ញាតឲ្យធ្វើចត្តាលិស្ស្រយៈពេល14ថ្ងៃនៅផ្ទះបន្តទៀតជាមួយគ្នានេះផងដែរកញ្ញាមិចអមេរិកាបានថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំនិងក្រមគ្រូពេទ្យដែលបាន បានប្រឹងប្រែងព្យាបាលអ្នកជំងឺ Covid-19 គ្រប់រូបដោយមិនខ្លាចនៃហត់ បន្ទាប់ពីសម្រាប់ព្យាបាលជំងឺកូវីដ19នៅដេព្រីមៀសែនសុកកាលពីថ្ងៃទី22ខែឧសភាកន្លងទៅរហូតមកទល់នឹងពេលនេះតារាស្រីមេ็กម៉េរិកបានបញ្ជាក់ថាខ្លួនបានជាសះស្បើយពីជំងឺដកាយសាហាវកូវីដ19ហើយទន្ទឹមគ្នានេះតារាសម្ដែងរូបស្រស់មេ็กម៉េរិកមិនបានភ្លេចនោះទេក្នុងការថ្លែងអំណរគុណដោយថ្នាក់ដឹកនាំនិងក្រុមគ្រូពេទ្យដែលបានខិតខំប្រឹងប្រែងមិនខ្លាចនឿយហត់ក្នុងការព្យាបាលអ្នកជំងឺកូវីដ19គ្រប់គ្រប់រូបរហូតបាន ជាសះស្បើយតារាសម្តែងម៉េចអមេរិកាបានថ្លែងប្រាប់ Fresh News Plus នៅព្រឹកថ្ងៃទី4ខែមិថុនាឆ្នាំ2021ថារុកនាងបានជាសះស្បើយពីជំងឺ Covid-19 កាលពីល្ងាចថ្ងៃទី3ខែមិថុនាឆ្នាំ2021 ហ <Gãi> ើយត្រប័នក្រុមគ្រូពេទ្យអនុញ្ញាតឲ្យចាក់ចិញ្ចែងពីកន្លែងព្យាបាលប៉ុន្តែនៅបន្តខុំខ្លួននៅក្នុងផ្ទះរយៈពេល14ថ្ងៃថែមទៀតដើម្បីសុវត្ថិភាពជាមួយគ្នានេះផងដែរតារាសម្ដែងទឹកមុខមានមុនស្នេហ៍ម៉េចអាមេរិកា ថ្លែងនយោបាយមិនដាច់ពីមុខក្នុងការថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំនិងក្រុមគ្រូប៉ែតមីនអមេរិកាបាននិយាយថាញញខ្ញុំក៏សូមថ្លែងអំណរគុណថ្នាក់ដឹកនាំនិងក្រុមលោកគ្រូអ្នកគ្រូប៉ែតទាំងអស់សម្រាប់ការមើលថែញញខ្ញុំនិងបងប្អូនអ្នកជំនួយទាំងអស់អរគុណសម្រាប់ការលះបង់ដ៏ធំធេងសម្រាប់ប្រជាជនខ្មែរ គាត់ជម្រាបផងដែរថាកញ្ញាមិចអមេរិកាគឺជាតារាសម្តែងស្រីមួយរូបដែលតែងតែលេចវត្តមានសម្តែងនៅក្នុងរឿងភាពយន្តខ្មែរជាច្រើនជាមួយទឹកមុខស្រស់ស្អាតមានមុនស្នេតតារាស្រីរូបនេះហាក់មានទីផ្សារគួរឲ្យកត់សម្គាល់ក្នុងរយៈពេលចុងក្រោយនេះអមេរិកាមិនទាន់បញ្ជាក់នោះទេថាតើពេលបញ្ចប់ការធ្វើចតាលិស័ករយៈពេល14ថ្ងៃនឹងត្រូវធ្វើការងារសិល្បៈអ្វីខ្លះនោះ